បន្តសនគជនមន្ត្រីជាន់ខ្ពស់នៃក្រសួងអភិវឌ្ឍជនបទបានចុះទៅធ្វើការត្រួតពិនិត្យចំពោះផ្លូវលំជនបទចំនួន14ខ្សែនៅក្នុងខេត្តប៉ៃលិនដើម្បីពិនិត្យស្ថានភាពនៃការសាងសង់ជួសជុលឡើងវិញក្រោយពីករណីគ្រោះទឹកចំនួននេះពេលកន្លងទៅឯកឧត្តមលឹមអ៊ីវរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទអមដំណើរដោយក្រុមការងារមន្ត្រីជំនាញព្រមទាំងមន្ត្រីបច្ចេកទេសបានអញ្ជើញចុះត្រួតពិនិត្យផ្លូវជនបទចំនួន14ខ្សែទូទាំងខេត្តប៉ៃលិនកាលពីម្សិលមិញនេះឯកឧត្តមលឹមអ៊ីវបានលើកឡើងថាការចុះពិនិត្យនេះធ្វើឡើងក្នុងគោលបំណងតាមដានវិតម្លៃអនុវត្តការងារគម្រោងថែទាំផ្លូវជនបទរបស់មន្ត្រីអភិវឌ្ឍជនបទខេត្តដើម្បីធានាអនុលោមភាពតាមបទដ្ឋានបច្ចេកទេសឲ្យបានល្អប្រសើរបន្ថែមទៀតឯកឧត្តមបញ្ជាក់ថាផ្លូវទាំងនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនិងងាយស្រួលដឹកកសិផលរបស់បងប្អូនប្រជាពលរដ្ឋជាពិសេសឲ្យស្របទៅតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនាយកនោះឯកឧត្តមរដ្ឋលេខាធិការក៏បានស្នើឲ្យពិនិត្យមើលបច្ចេកទេសការពីផ្លូវពីការបាក់ដីរអិលជ្រេលបញ្ហាទឹកចំនួនហូរដាច់ផ្លូវទឹកលហូរនៅតាមផ្លូវនៅលើផ្លូវគឺមន្ទីរជំនាញត្រូវតែពលឿនការថែទាំផ្លូវទាំងអស់ឲ្យបានឆាប់រហ័សទាន់ពេលវេលាដើម្បីជួយសម្រួលចរាចរណ៍ដល់បងប្អូនប្រជាពលរដ្ឋធ្វើដំណើរទៅមកជាធម្មតាបើតាមរបាយការណ៍របស់លោកហូរិទ្ធីដែលជាប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តប៉ៃលិនបានដឹងថាការចុះពិនិត្យផ្លូវអភិវឌ្ឍជនបទទូទាំងខេត្តនេះមាន14ខ្សែក្នុងនោះផ្លូវថែទាំជាប្រចាំចំនួន12ខ្សែប្រវែងសរុប97គីឡូម៉ែត្រនិងផ្លូវថែទាំខូបចំនួន2ខ្សែមានប្រវែងសរុបចំនួន10000ម៉ែត្របាទ